សូមជម្រាបជូនថាបទនេះគឺជាបទដែលយើងបានដាក់បញ្ចូលទៅក្នុងការប្រគល់ដូចជានៅក្នុងទីវាមហោស្រពតន្ត្រីនៅជំនាញកុមារឆ្នាំ2017-18ដែលរៀបចំឡើងដោយក្រសួងព័ត៌មានបទទី3បទខាងដើមគឺជាបទដែលយើងបានទទួលនៅពានរង្វាន់ចំណាត់អាទិភាពទី3ទលេខ4ត្រង់ទូទាំងប្រទេសទៅផ្នែកការប្រឡងបញ្ជីដូនតន្ត្រីសំឡេងស្រាវជាមួយនឹងចម្រៀងតន្ត្រីកុមារឆ្នាំ2017ហើយបទនេះគឺតម្រូវឲ្យសរសេរមេរៀនបទថ្មីទំនុកច្រៀងបទថ្មីទៅតាក់បញ្ចូលទៅប្រគល់ប្រជែងបានជាបទទាំងនេះគឺជាបទលើកលែងតែបទបសាសម្បុកពេញគុកគឺជាបទតាមនឹងបទអអសាទូប៉ុន្តែបទ3បទទៀតនេះគឺជាការនិពន្ធបទលេខថ្មី original ទីអត់បានចម្លងពីបទណាទីគឺជាបទលេខ original ចេះសូមបើសិនជាសប្បាយរីករាយសូមក្បត់ទូរស័ព្ទចោលហើយទៀតដៃតាមពីបទលេខផងណាបានទេចុងតោះមួយពីរ